សូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាក៏សូមស្វាគមន៍មកកាន់ថ្នាក់សបាស្គូលនៅមេរៀននៅថ្ងៃនេះជាកិច្ចចាប់ផ្ដើមនៃការសិក្សាពភាសាថ្នាក់សបាស្គូលទាំងអស់គ្នាសូមលោកគ្រូអ្នកគ្រូបងប្អូនទាំងអស់គ្នាសូមរួមចិត្តអធិដ្ឋានជាមួយនឹងខ្ញុំអរព្រះជាម្ចាស់ដែលគង់នៅនគរឋានសួគ៌ទុំគុំសូមអរប្រគល់ទ្រង់នៅឱកាសដ៏វិសេសវិសាលនៃសប្ដាហ៍នេះដែលទុំគុំទាំងអស់គ្នាបានសិក្សាថ្នាក់សបាស្គូលរួមគ្នាសូមយើងប្រញាប់បោះសុតផងប្រអងគង់ជាមួយទុំគុំហើយបើកសម្ដែងឲ្យទុំគុំបានយល់អំពីមេរៀននៃសប្ដាហ៍នេះផងដែរទុំគុំសូមថ្វាយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនសូមជម្រាបសួរដាវីតអរគុណដាវីតដែលបានផ្ដល់ឱកាសដើម្បីចូលមកបកស្រាយឬក៏សិក្សាថ្នាក់សបាស្គូលរបស់យើងនៅមេរៀនថ្ងៃនេះមេរៀនថ្ងៃនេះគឺនិយាយអំពីព្រះបង្កើតផែនដីសក្តីពិតនៃព្រះគម្ពីរនឹងលូកាបាទវគ្គ2មួយសប្តាហ៍ពេញខ្ញុំដឹងថាបាយជីដាវីតបានសិក្សាហើយក៏បានអានច្រើនដែរអញ្ចឹងសូមឲ្យដាវីតជួយបញ្យលត្រួសត្រាសឬក៏អត្ថន័យនៃខ្លឹមសារយ៉ាងខ្លីដែលតកតងទៅនឹងមេរៀនរបស់យើងនៅសប្តាហ៍នេះបាទសូមបន្តិចបាទបាទអរគុណខ្លឹមសារនៃមេរៀនយើងក្នុងសប្តាហ៍នេះមេរៀនទី9ហ្នឹងគឺគេចង់និយាយចង់បញ្ជាក់ប្រាប់ថាព្រះគម្ពីរគឺឯករាជ្យការដែលព្រះគម្ពីរសរសេរប្រាប់អំពីកំណោកំណើតលូកៃនឹងការដែលព្រះបង្កើតមនុស្សអ្វីសពសារពើដែលព្រះបានបណ្ដាលឲ្យលោកម៉ូសេកត់ទុកមកដល់សពថ្ងៃនេះគឺឯករាជ្យលោកម៉ូសេមិនមែនបានសរសេរឡើងឬកត់ទុកឡើងដោយទទួលឥទ្ធិពលពីវប្បធម៌ឬឥទ្ធិពលពីវិទ្យាសាស្ត្រនៅជំនាន់នោះឬក៏ជំនឿដែលពេញនិយមនៅសម័យនោះទេបាទបាទទោះបីនៅសម័យនោះមានជំនឿពេញនិយមគេមានជំនឿផ្សេងៗទៀតពីការដែលផែនដីបានកើតឡើងដោយរបៀបណាគេមានជំនឿផ្សេងៗទៀតថាមនុស្សបានកើតឡើងដោយរបៀបណាមានជំនឿដែលលំបីនៅសម័យនោះដែលពេញនិយមក៏មានអ្នកវិទ្យាសាស្ត្រនៅសម័យនោះដូចគ្នាការដែលលោកម៉ូសេសរសេរហ្នឹងគឺឯករាជ្យយ៉ាងស្រងមកពីព្រះទាំងអស់ពិត 100% យើងអាចទទួលជឿមិនបាច់ចាំថាសង្ស័យថាកេងលោកម៉ូសេគាត់សរសេរខុសឬមួយក៏អ្វីដែលគេសរសេរហ្នឹងវាត្រូវជាងរបស់លោកម៉ូសេឬក៏លោកម៉ូសេទៅខ្ចីពីឯកសារណាមកអត់ទេគឺសុទ្ធ 100% មកពីព្រះការបង្កបង្កើតផែនដីនិងមនុស្សដែលមានចែងក្នុងកូពីលោកបាទជំពូក1ជំពូក2គឺឯករាជ្យហើយសុទ្ធ 100% ជាសេចក្តីពិតមកពីព្រះយើងអាចទទួលជឿបានបាទអរគុណច្រើនបាទខ្ញុំក៏បានអានខ្លះៗដែរក៏តែគ្រាន់ថាវានៅមានសំណួរនៅមានចម្ងល់ដែលតកតងទៅនឹងមេរៀនសប្តាហ៍នឹងទាំងមូលសំណួរសួរថាតើវិទ្យាសាស្ត្រនឹងប្រកបគម្ពីរហ្នឹងវាតែងតែប្រឆាំងគ្នាឬក៏មានចំណុចខ្លះវាស្របគ្នាខ្លះដែរអាចលើកជាឧទាហរណ៍ចំណុចត្រង់ណាអាចបញ្យល់ឲ្យបងប្អូនទាំងគ្នាក៏រួមទាំងខ្ញុំឲ្យបានយល់ផងដែរបាទបាទអរគុណយើងនៅក្នុងមេរៀនយើងគឺមានចម្លើយសម្រាប់យើងអាចរកឃើញសូមយើងបើសិនជាពុកម៉ែបងប្អូនមានសភើសបាស្គូលយើងអាចសូមអញ្ជើញបើកអានរួមគ្នានៅក្នុងទំព័រទី65ឥឡូវខ្ញុំសូមអញ្ជើញវិសាសូមអានទៅនៅក្នុងសភើសបាស្គូលរបស់យើងទំព័រទី65នៅក្នុងកថាខណ្ឌទី1ហើយយើងវិភាគសារមួយផ្លេតហើយយើងអានទៅកថាខណ្ឌទី2អរបាទបាទខ្ញុំសូមអានជូនទស្សនវិទូដល់ល្បីល្បាញជាច្រើនក្នុងអតីតកាលបានអានព្រះគម្ពីរពួកគេបានសិក្សាស្វែងយល់ពីរបៀបដែលព្រះបានបង្កើតផែនដីសក្តីពិតនៃព្រះគម្ពីរនេះបានធ្វើឲ្យពួកគេចង់សិក្សាបន្ថែមអំពីធម្មជាតិកាន់តែខ្លាំងដូច្នេះពួកគេបានចាប់ផ្ដើមស្រាវជ្រាវពីរាជកិច្ចរបស់ព្រះការស្រាវជ្រាវរបស់ពួកគេបាននាំទៅកាន់ការចាប់ផ្ដើមនៃវិទ្យាសាស្ត្រសម័យថ្មី
អ្នកវិទ្យាសាស្ត្រទាំងនេះមានចំនួនដូចជាលោក Hane Kleber លោក Isaac Newton John Ray និងលោក Robert Boppler អ្នកវិទ្យាសាស្ត្រទាំងនេះបានជឿថាកិច្ចការរបស់ពួកគេបង្ហាញមនុស្សកាន់តែច្រើនឡើងច្រើនឡើងអំពីកិច្ចការដែលព្រះបានធ្វើបាទសូមអរគុណអញ្ចឹងនេះគឺជាចម្លើយដែលវិសាសួរមិញថាតើវិទ្យាសាស្ត្រនិងព្រះគម្ពីរនឹងវាគ្មានកន្លែងត្រូវគ្នាសោះឬក៏យ៉ាងម៉េចប៉ុន្តែបើសិនជាយើងសិក្សាមើលប្រវត្តិសាស្ត្រជាក់ស្ដែងអ្នកវិទ្យាសាស្ត្រល្បីល្បីពីជំនាន់មុនបាទសិតតែល្បីល្បីនៅក្នុងមេរៀនយើងនេះគឺគេប្រាប់ថាយ៉ាងម៉េចថាទស្សនៈវិទូល្បីល្បីអ្នកប្រាជ្ញល្បីល្បីទាំងមុនមានដូចជា Johannes Kepler Isaac Newton បាទយើងអ្នកណាក៏ស្គាល់ដែរលោក Isaac Newton បាទប៉ុន្តែពួកគាត់យ៉ាងម៉េចនៅក្នុងមេរៀនយើងដែលមេរៀននេះក៏ដកស្រង់ចេញពីប្រវត្តិសាស្ត្រជាក់ស្ដែងនៃពិភពលោកដែរគេថាម៉េចថាទស្សនៈវិទូដ៏ល្បីល្បាញជាច្រើនក្នុងអតីតកាលបានអានព្រះគម្ពីរអញ្ចឹងពួកគាត់ទាំងនេះដែលជាអ្នកវិទ្យាសាស្ត្រអ្នកវិទ្យាសាស្ត្រឬក៏ទស្សនៈវិទូពីសម័យដើមនេះក្នុងអតីតកាលគឺគេសិតតែបានអានព្រះគម្ពីរបាទពួកគេបានសិក្សាស្វែងយល់អំពីរបៀបដែលព្រះបង្កើតផែនដីសេចក្តីពិតនៃព្រះគម្ពីរបានធ្វើឲ្យពួកគេចង់សិក្សាបន្ថែមអំពីធម្មជាតិកាន់តែខ្លាំងខ្លាំងដោយសារតែគេអានព្រះគម្ពីរធ្វើឲ្យគេនឹងចង់ស្វែងយល់ឲ្យកាន់តែខ្លាំងឲ្យកាន់តែច្បាស់ឡើងអំពីធម្មជាតិដែលព្រះបានបង្កើតមកហើយដូច្នេះពួកគេបានចាប់ផ្ដើមស្រាវជ្រាវពីរាជកិច្ចរបស់ព្រះការស្រាវជ្រាវរបស់ពួកគេបាននាំទៅកាន់ការចាប់ផ្ដើមនៃវិទ្យាសាស្ត្រសម័យថ្មីការអវ័យកតាអវ័យពីដំបូងឡើយដែលនាំឲ្យទស្សនវិទូល្បីល្បីនឹងឈានទៅដល់ការចាប់ផ្ដើមនៃវិទ្យាសាស្ត្រសម័យថ្មីគឺមកពីពួកគេសិក្សាព្រះគម្ពីរការសិក្សាការអានព្រះគម្ពីររបស់គេជំរុញឲ្យពួកគេចង់សិក្សាស្រាវជ្រាវឲ្យកាន់តែច្បាស់ឲ្យយល់កាន់ច្បាស់ពីធម្មជាតិដែលព្រះបានបង្កើតមកបាទអូខេហើយយើងមានដូចលោក Isaac Newton John Ray Johannes Kepler ទាំងអស់ហ្នឹងអ្នកវិទ្យាសាស្ត្រល្បីៗដែលយើងស្គាល់ហ្នឹងពួកគេពីដើមមកគឺគេសតែអ្នកអានសិក្សាព្រះគម្ពីរអរគុណបាទបាទអរគុណច្រើនបាទហើយបើអញ្ចឹងមែនចុះហេតុអីបានសប្តាហ៍នេះវិជាសាស្ត្រហើយនឹងគម្ពីរនឹងមើលទៅដូចជាសត្រូវស៊ីសាច់ឆ្លត់ឈាមនឹងគ្នាត្រៃហើយបាទហ្នឹងហើយចម្លើយយើងអាចអានបន្តនៅក្នុងកថាខណ្ឌទី2អូខេអូខេវិជាសាស្ត្របានផ្លាស់ប្ដូរបន្តពីបដិវត្តបារាំងមកអអ្នកវិជាសាស្ត្របានបញ្ឈប់ការជឿទៅលើព្រះដូច្នេះគ្មានចន្លោះត្រង់ណានៅក្នុងវិទ្យាសាស្ត្រសម្រាប់ព្រះទៀតឡើយលោក Charles Darwin បានបង្កើតគោលគំនិតថ្មីមួយនេះនៅក្នុងសៀវភៅដ៏ល្បីល្បាញរបស់គាត់ដែលមានចំណងជើងថាក្នុងដើមកំណើតនៃប្រភពសត្វដោយសារតែសៀវភៅនេះមនុស្សជាច្រើនបានបាត់បង់គោលជំនឿទៅលើរឿងនៅក្នុងកាន់គម្ពីរលោកបាត់ពួកគេនិយាយថាវាគឺជារឿងប្រឌិតដែលមិនបានបង្ហាញពីការពិតនៃប្រវត្តិសាស្ត្ររបស់យើងឡើយបាទអូបាទអញ្ចឹងយើងឃើញវិទ្យាសាស្ត្រដើមដំបូងឡើយមិនមែនសត្រូវជាមួយនឹងព្រះគម្ពីរទេបាទបាទការពិតទៅគឺព្រះគម្ពីរនេះឯងជាអ្នកផ្ដល់កំណត់ឲ្យវិទ្យាសាស្ត្រដល់ឲ្យទស្សនវិទូផ្សេងផ្សេងនេះគេខិតខំចាប់ដើមមានចំណាប់អារម្មណ៍កាន់តែខ្លាំងទៅលើព្រះជាតិដែលព្រះបានបង្កើតគឺដោយសារគេអានគម្ពីរមកគេឃើញថាអូព្រះបង្រៀនគម្ពីរបង្រៀនថាព្រះបង្កើតផ្ទៃមេឃនិងផែនដីអីចឹងទៅគេក៏ចាប់បានសិក្សាប៉ុន្តែហេតុអីបានសពថ្ងៃនឹងវិទ្យាសាស្ត្រនិងគម្ពីរសពថ្ងៃគឺហាក់បីដូចជាដើរទឹះវិចារគ្នាទាំងស្រុងអញ្ចឹងគឺរឿងហេតុគឺវាចាប់ដើមតាំងពីសម័យ
បដិវត្តបារាំងមកហើយអ្នកវិទ្យាសាស្ត្រម្នាក់ដែលដើរតួយ៉ាងសំខាន់ដែលធ្វើឲ្យវិទ្យាសាស្ត្រនឹងកូពីនឹងវាប្រច្រាស់ទិសគ្នានឹងគឺលោក Charles Darwin ដែលគាត់បានជាអ្នកគាត់នឹងឯងគឺជាអ្នកសិក្សាអ្នកវិទ្យាសាស្ត្រអ្នកប្រាជ្ញដែលបានបង្រៀនថានិយាយសួរស្ដាប់ទៅដែលបានបង្រៀនថាមនុស្សយើងនឹងគឺការចេញមកពីស្វាពីស្វាបាទបញ្ច្រាស់ខុសទាំងស្រុងពីព្រះគម្ពីរគឺនៅពេលដែលអ្នកវិទ្យាសាស្ត្រគេសិក្សាធម្មជាតិគេធ្វើពិសោធន៍ផ្សេងៗប៉ុន្តែគេថាយើងដកព្រះគម្ពីរចេញបាទយើងអត់ចង់ពឹងអាងទៅលើព្រះគម្ពីរយើងអត់ចង់ឲ្យព្រះគម្ពីរជាអ្នកផ្ដល់ចម្លើយឲ្យយើងនៅពេលដែលគេដកព្រះចេញពីវិទ្យាសាស្ត្រនៅពេលនោះឯងដែលវិទ្យាសាស្ត្រចាប់ផ្ដើមទៅជាសត្រូវជាមួយនឹងព្រះគម្ពីរដោយសារតែអ្នកវិទ្យាសាស្ត្រគេដកគម្ពីរចេញគេដកព្រះចេញពីការសិក្សាស្រាវជ្រាវធម្មជាតិដែលព្រះបានបង្កើតអូបាទបាទអរគុណច្រើនបាទបាទអញ្ចឹងបងប្អូនក៏យល់ខ្ញុំក៏យល់ហើយយើងថាប្រសិនបើអ្នកវិទ្យាសាស្ត្រស្របជាមួយនឹងព្រះគម្ពីរនោះអត់អីទេតែកាលណាតាអ្នកវិទ្យាសាស្ត្រគាត់ដកព្រះគម្ពីរចេញហើយគាត់ប្រើតែការគិតផុសឃើញការយល់ឃើញផុសគាត់ការគាត់មើលឃើញធម្មជាតិអញ្ចឹងយើងឃើញថាគាត់ប្រឆាំងជាមួយនឹងព្រះគម្ពីរបាទអរគុណចឹងដូចនៅក្នុងថ្ងៃអាទិត្យយើងឃើញថាអ្នកវិទ្យាសាស្ត្រស្របជាមួយព្រះគម្ពីរដែរត្រង់ថាអ្នកវិទ្យាសាស្ត្រសិក្សាឃើញថាផែនដីយើងរៀងមូលហើយនៅក្នុងព្រះគម្ពីរអេសាយចំពោះ40ខ22ហ្នឹងក៏បានប្រាប់ថាផែនដីយើងរៀងមូលអញ្ចឹងចំណុចត្រង់នេះអ្នកវិទ្យាសាស្ត្រហើយនឹងព្រះគម្ពីរហាក់បីដូចជាស្របគ្នាបាទចុះសំណួរដែលបងប្អូនក៏ដូចជាខ្ញុំមុនមិនតាន់ស្គាល់ព្រះប្រហែលជាមានចម្ងល់ច្រើនដែលតាក់ទងទៅនឹងថាតើមនុស្សយើងកើតមកពីណាបើយើងជាអ្នកគ្រីស្ទានយើងជឿថាព្រះជាអ្នកបង្កើតពីព្រោះយោងតាមព្រះគម្ពីរលូកាបាត់ទាំងស្រុងគឺនិយាយពណ៌នាអំពីការកកើតផែនដីរួមទាំងការដែលព្រះបានបង្កើតមនុស្សចុះក្រៅពីព្រះគម្ពីរក្រៅពីផុសតាងដែលមាននៅក្នុងព្រះគម្ពីរតើដាវីតអាចស្វែងរកសំណេរណាមួយឬក៏កំណត់ត្រាណាមួយដែលបញ្ជាក់ថាមនុស្សយើងឬក៏ការវិវត្តបែបណាពីធម្មជាតិឬក៏លោកវិទ្យាសាស្ត្រ Charles Darwin ហ្នឹងគាត់ថាមនុស្សយើងវិវត្តពីស្វាតែ David អាចជួយបញ្យល់កន្លែងហ្នឹងឲ្យបានយល់បន្តិចហ្នឹងបើយើងមើលនៅក្នុងស្រុកខ្មែរយើងបើសិនជាយើងសួរចាស់ខ្ញុំមិនដឹងជាគាត់ទទួលរងឥទ្ធិពលនៃវិទ្យាសាស្ត្ររបស់ Charles Darwin ឬក៏យ៉ាងម៉េចប៉ុន្តែក៏មានចាស់មួយចំនួនពេលយើងសួរគាត់ទៅគាត់ថាមនុស្សយើងកើតមកពីស្វាក៏ពីស្វាបាទហើយក៏មានចាស់មួយចំនួនទៀតដូចជាយាយទួតតាទួតរបស់ខ្ញុំពេលដែលម្ដាយខ្ញុំសួរតាទួតខ្ញុំថាតាខ្ញុំម៉ែខ្ញុំកើតមកពីណាតាខ្ញុំកើតពីណាគាត់សួរដេញនៅពេលដែលតាទួតខ្ញុំគាត់តបមែនទែនគាត់ប្រាប់ម៉ាក់ខ្ញុំថាអាកើតមកពីគូលឈើអូខេសំឡេងល្អម៉ាក់ខ្ញុំក៏អត់សួរទៅចុះគូលឈើកើតមកពីណាអញ្ចឹងប្រហែលជាមានទស្សនៈផ្សេងផ្សេងប៉ុន្តែអាហ្នឹងគ្រាន់តែជាការយល់ឃើញរបស់បងប្អូនខ្មែរយើងឯងដែលឆ្លៅចេះប៉ុន្តែឲ្យមានថាឯកសារយងមួយថានេះឯកសារដែលគេកត់ឡើងនៅឆ្នាំនេះអ្នកណាអ្នកកត់ថាមនុស្សកើតឡើងពីគូលឈើមិនគឺអត់មានប៉ុន្តែឯកសារដែលគេបានសរសេរលាយលាក់ជាអក្សរច្បាស់លាស់មាននៅពីប្រទេសគេនៅក្នុងមេរៀនយើងនៅក្នុងថ្ងៃមេរៀនថ្ងៃច័ន្ទនៅក្នុងទំព័រទី67យើងនឹងឃើញសម្រងឯកសារមួយជាអត្ថបទអសូលីលៈដែលគេបានកត់ជាឯកសារពីបុរាណមកហើយដែរគេយកមកពីស្រុកមេសូពូតាមៀអ្នកសិក្សាវិទ្យាសាស្ត្រស្គាល់ហើយទឹកដីមេសូពូតាមៀដែលគេរកឃើញហើយគេបានបកជាប្រែជាភាសាមកនេះគឺជារឿង
រឿងព្រេងរឿងដំណាលដែលគេនិយាយឡើងដំណាលអំពីកំណងកំណើតមនុស្សអញ្ចឹងបើយើងចង់ដឹងថាតើរឿងព្រេងហ្នឹងគេនិយាយយ៉ាងម៉េចទៅថាមនុស្សហ្នឹងវាកើតឡើងយ៉ាងណាយើងសុំអានទៅសាក់សុំវិសាក់សុំអានក្នុងកថាខណ្ឌទី2នៃទំព័រទី67បាទអូបាទដល់សុំសំដាប់ទាំងអស់គ្នារឿងនេះដកស្រង់ចេញពីរឿង Astrahasis ជាយូរលងណាស់មកហើយពួកព្រះបានធ្វើកិច្ចការទាំងអស់មិនមែនមនុស្សឡើយដូច្នេះពួកព្រះទាំងនេះបាននិយាយថាចូលឲ្យព្រះមេតូនីបង្កើតកូនទៅជាមនុស្សទៅដើម្បីឲ្យមនុស្សធ្វើកិច្ចការដែលពួកព្រះធ្លាប់ធ្វើហ្នឹងព្រះអង្គមួយអង្គឈ្មោះថា Gesti ជាព្រះដែលមានប្រាជ្ញាឆ្លាតវៃជាងគេពួកគេក៏បានសម្លាប់ព្រះអង្គនោះបន្ទាប់មកព្រះម៉ែនេបទូបានលាយដីឥដ្ឋជាមួយនឹងរូបកាយនិងឈាមរបស់ព្រះ Gesti ដើម្បីបង្កើតជាមនុស្សបាទអូសូមឲ្យផកគេច្បាស់លាស់ហ្នឹងអញ្ចឹងនេះគឺជារឿងឯរឿងនេះពីបរមបុរាណមកដែរគេថាត្រាជាលក្ខទុកគេនិយាយអំពីរបៀបដែលមនុស្សត្រូវបានបង្កើតមកត្រូវត្រូវបាទហើយយើងអ្នកសាសអ្នកជឿព្រះយេស៊ូវគ្រីស្ទយើងអ្នកសិក្សាព្រះគម្ពីរក៏យើងដឹងដែរតែគម្ពីរបានចែងយ៉ាងណាបាទពីការដែលព្រះបានបង្កបង្កើតផ្ទៃមេឃផែនដីហើយបានបង្កើតមនុស្សមកអញ្ចឹងមានឯកសារផ្សេងក្រៅពីព្រះគម្ពីរបានរៀបរាប់ថាមនុស្សកើតឡើងយ៉ាងម៉េចទេមានគឺជាស្ដែងមួយមេរៀនយើងគេបានដកស្រង់មកបាទអញ្ចឹងឥឡូវនឹងគឺថាចុះឥឡូវតើយើងមួយណាត្រូវមួយណាខុសត្រូវគេមានឯកសារយោងផកគេដែរបាទប៉ុន្តែបើយើងប្រៀបធៀបអំពីឯកសារនេះហើយនឹងព្រះគម្ពីរវាមានចំណុចដូចគ្នាខ្លះហើយវាមានចំណុចខុសគ្នាខ្លះអឺយើងឃើញដូចមួយដូចត្រង់ថាព្រះបង្កើតស្រីបង្កើតប្រុសមកហើយបង្កើតដោយដីអិតមែនទេប៉ុន្តែបន្តិចតិចក្រែងដល់លោកម៉ូសេក៏ទៅក៏ភ្លេចដឹងដែរមែនទេឬមួយក៏លោកឬមួយក៏លោកម៉ូសេគាត់ខ្ចីយកពីគេខ្លះមកដែរឬមួយក៏គេត្រូវទាំងស្រុងបាទលើកដំបូងមុននឹងយើងឆ្លើយសំណួរយើងប្រៀបធៀបសិនយើងប្រៀបធៀបរឿងរបស់គេមិញនិងរឿងព្រះគម្ពីររបស់យើងអូខេយើងឃើញរឿងមិញអឺខ្ញុំជឿជាក់ថាពួកម៉ែបងប្អូនបានអានហើយនៅក្នុងកាពីលោកកបាត់ពីការបង្កបង្កើតហ្នឹងអញ្ចឹងយើងមិនបាច់អានទេយើងគ្រាន់តែរំលឹកត្រួសត្រាសប៉ុន្តែយើងមើលរឿងរបស់គេមិញគេនិយាយយ៉ាងម៉េចគេនិយាយការពីយូរលងមកហើយនឹងមានពួកព្រះមានតែព្រះជើងអង្គហើយពួកព្រះនឹងពីមុនហ្នឹងគឺគេជាអ្នកធ្វើការបាទព្រះនឹងអ្នកធ្វើការខ្លួនឯងដល់ព្រះនឹងធ្វើការទៅហត់ទៅបានមានគំនិតចាប់ដើមបង្កើតមនុស្សអញ្ចឹងពួកព្រះនេះមិនបានរៀបចំគម្រោងទុកជាមុនថានឹងបង្កើតមនុស្សទេបាទគឺទើបមិននឹកឃើញតាមក្រោយថាឥឡូវពួកយើងព្រះធ្វើការហត់ហើយឥឡូវយើងបង្កើតអ្វីមួយផ្សេងទៀតដើម្បីជំនួសដៃជំនួសដៃអូខេប៉ុន្តែព្រះគម្ពីរអត់បាននិយាយយ៉ាងទេព្រះគម្ពីរបានថាព្រះបង្កើតផ្ទៃមេឃផែនដីសពរបស់សពសារពើទាំងអស់គឺសម្រាប់មនុស្សបាទហើយទើបបានព្រះឈប់សម្រាកជាមួយនឹងមនុស្សប៉ុន្តែរឿងខាងគេវិញព្រះគេធ្វើការហត់ព្រះគេចង់សម្រាកបង្កើតមនុស្សមកឲ្យមនុស្សធ្វើការជំនួសបាទព្រះគេនឹងបានម្យ៉ាងដែរសាច់រឿងរបស់គេបាទនឹងចំណុចខុសគ្នាទី1ចំណុចខុសគ្នាទី2យើងឃើញនៅក្នុងរឿងមិញដើម្បីគេបង្កើតមនុស្សនឹងព្រះមួយអង្គក្នុងចំណោមព្រះផ្សេងៗហ្នឹងទៅបានគេសម្លាប់ហើយគេយកឈាមហើយនឹងរូបកាយរបស់ព្រះអង្គនឹងលាជាមួយដីឥដ្ឋបង្កើតជាមនុស្សប្រុសមនុស្សស្រីអាអញ្ចឹងនៅក្នុងនឹងគឺមានការសម្លាប់នៅក្នុងនឹងហើយបាទប៉ុន្តែនៅក្នុងព្រះគម្ពីរលោកកបាត់វិញយើងដឹងអាដាមត្រូវបានបង្កើតដោយសារព្រះផ្ទាល់ព្រះអង្គបង្កើតដោយផ្ទាល់ត្រូវធ្វើពីទូលីដីដូចគ្នាហើយព្រះអង្គផ្លុំខ្យល់ដង្ហើមចូលទៅក្នុងច្រមុះហើយត្រូវបានព្រះអង្គបង្កើតអេវ៉ាមកតាមក្រោយតាមការយកឆ្អឹងជំនីរបស់អត់បានលាឈាមដូចជាព្រះគេត្រូវបាទអត់មានលាឈាមយីអីទេ
គេហ្នឹងចំណុចខុសគ្នាហើយចំណុចទី3ហ្នឹងយើងឃើញនៅក្នុងរឿងខាងប្រទេសគេហ្នឹងវាមានទុក្ខវេទនាហ្នឹងតាំងពីដើមមកវាមានការនឿយហត់តាំងពីដើមមកហើយគឺព្រះទៀតណាព្រះរបស់គេហ្នឹងវាហត់វេទនាតាំងពីដើមមកហើយព្រះចេះហត់បាទហើយត្រូវតែមានការសម្លាប់កាយដើម្បីបង្កើតជាមនុស្សនឹងមកប៉ុន្តែឯខាងគម្ពីរលោកកបាត់វិញតាំងពីដើមមកនៅมันមានឃើញទុក្ខវេទនាឬការនឿយណាយហត់ណានៅក្នុងព្រះយើងទេបាទគ្មានចំណុចអវិជ្ជមានព្រះបង្កើតមនុស្សមកដោយសេចក្តីស្រឡាញ់ដោយល្អឥតខ្ចោះមកដោយថាជាស្ដេចគ្រប់គ្រងលើផែនដីចឹងមិនមែនជាអ្នកបម្រើព្រះដូចជាខ្ញុំកញ្ចាស់របស់ព្រះដូចដូចនឹងក្នុងសាច់រឿងដែលយើងអានហ្នឹងហើយអ្វីដែលយើងគួរតែដឹងហើយយល់ឲ្យច្បាស់ហ្នឹងគឺថាចឹងឥឡូវយើងមានអ្វីជាទីពឹងអាងជាសំអាងដែលយើងថាខ្ញុំទទួលជាការរីរ៉ាប់របស់ព្រះគម្ពីរជីជាងសំណេររបស់គេខាងនោះត្រូវគេអ្នកជឿខាងនោះថាអត់ទេគម្ពីរយើងខុសគេថារបស់គេខាងហើយយើងនឹងថាគេខុសយើងគម្ពីរយើងត្រូវខាងគេនោះគេសរសេរឡើងដោយជាអ្នកណាអ្នកនិពន្ធអ្នកសរសេរប៉ុន្តែខាងយើងយើងព្រះគម្ពីរបានធានាអះអាងពីព្រះគម្ពីរផ្ទាល់ប៉ុន្តែព្រះអង្គមិនគាត់ទៅធានាទេព្រះអង្គមានផុសតាំងគ្រប់បែបយ៉ាងឲ្យយើងមើលឲ្យយើងឃើញព្រះគម្ពីរបានប្រាប់សម្ដែងយ៉ាងច្បាស់ថាមិនមែនម៉ូសេនឹកឃើញចិត្តតែសេខ្លួនឯងមិនមែនម៉ូសេទៅខ្ចីពីវប្បធម៌គេពីជំនឿពេញនិយមសម័យណាមួយយ៉ាងម៉ូសេខុសខ្វះខាតខ្លាំងណាទេអានេះមិនមែនរឿងថាពីព្រោះមានអ្នកខ្លះហ្នឹងគេគិតថាក្អែកមួយក្អែក10ហីបាទពួកពីចំនួនអាដាមរហូតមកដល់ម៉ូសេហ្នឹងវារាប់ត្រូវឆ្នាំហើយអញ្ចឹងអត់មានអីកត់ណាទើបតែម៉ូសេបានគាត់ចាប់បានគាត់អញ្ចឹងពីមុនមកមិនដឹងគឺប្រាប់តតគ្នាអញ្ចឹងតែការដែលប្រាប់តតគ្នានឹងប្រកាសជាវាមានខ្វះចន្លោះណាមួយហើយប៉ុន្តែព្រះគម្ពីរប្រាប់ថាមិនមែនម៉ូសេសរសេរដោយការលឺតតគ្នាពីជីដូនជីតាមកទេគឺព្រះវិញ្ញាណរបស់សត្វជាអ្នកបើកសន្តែងឲ្យម៉ូសេជាអ្នកសរសេរប៉ុន្តែយើងមើលព្រះមិនឲ្យយើងជឿព្រះអង្គដោយអត់មានផុសតាំងអីបញ្ជាក់ទេព្រះអង្គមានផុសតាំងមានបទទំនីផ្សេងៗដែលព្រះអង្គបានជាតាមរយៈហោរារបស់ព្រះអង្គហើយបទទំនីហ្នឹងបានកើតឡើងមកជាក់ស្ដែងមានផុសតាំងក្នុងប្រវត្តិសាស្ត្រពិភពលោកជាក់ស្ដែងបាទអញ្ចឹងយើងអាចទទួលជឿថាព្រះគម្ពីរនេះពិតហើយទៀងត្រង់ឥតខុសឥតខ្វះចន្លោះឡើយណាដោយគ្រប់ព្រះបន្ទូលព្រះអង្គគឺជាព្រះវិញ្ញាណបរិសុទ្ធជាអ្នកបណ្ដាលឲ្យតាក់តែងឡើងបាទអញ្ចឹងសំណេរដែលលោកម៉ូសេសរសេរអំពីការបង្កបង្កើតលោកមិនមែនតែខ្ចីពីពីឯកសារណាពីឯកសារណាឬក៏ជំនឿណាពេញនិយមសម័យកាលនោះទេព្រះវិញ្ញាណគឺជាព្រះវិញ្ញាណបោះបាក់សម្ដែងអញ្ចឹងបានជាយើងជាក្រុមជំនុំរបស់ព្រះអង្គយើងទទួលយកទាំងស្រុងអ្វីដែលព្រះគម្ពីរបានកត់ត្រាចែងទុកសម្រាប់យើងបាទបាទបសុំអរគុណដាវីតក្នុងការបញ្ចេញយោបល់យ៉ាងក្បោះក្បាយហើយបងប្អូនដែលកំពុងទៅទស្សនារួមទាំងខ្ញុំក៏យល់ហើយអំពីព្រះគម្ពីរហើយនិងអ្នកវិទ្យាសាស្ត្រក៏ប៉ុន្តែនៅចំណុចត្រង់នេះខ្ញុំនៅឆ្ងល់មួយទៀតដែរដាវីតត្រង់ថាពេលដែលខ្ញុំអាននៅក្នុងព្រះគម្ពីរលូកាបាត់យើងដឹងថាលោកម៉ូសេក៏ទៅសេព្រះគម្ពីរលូកាបាត់ឡើងដោយពឹងផ្អែកទៅលើព្រះញាបោសិតបណ្ដាលឲ្យគាត់ទៅសេបាទខ្ញុំមើលឃើញថាពេលហ្នឹងម៉ូសេក៏ទៅសេថាព្រះបានបង្កើតតួពន្លឺតូចនិងពន្លឺធំបាទពេលហ្នឹងមិនគុំមិនដាក់ចាំឲ្យចាំឈ្មោះទៅឬក៏ពេលហ្នឹងលោកម៉ូសេគាត់អត់នឹកឃើញឈ្មោះអីឬក៏បែបយ៉ាងណាឬក៏ប្រញាប់បោសុតមិនបដាហើយគាត់ទៅសេយ៉ាងណាសូមជួយបញ្យលចំណុចត្រង់នេះទេអរគុណហ្នឹងហើយឥឡូវ
ដើម្បីឲ្យយើងមិនឃើញច្បាស់ដល់គ្នាសូមយើងអានមើលទៅហើយចាំខ្ញុំនឹងបញ្ចូលហើយសូមសាអានត្មងទៅគឺពីលោកកបាត់បាទចំពោះ1ខ14បន្ទាប់មកព្រះទ្រង់មានព្រះបន្ទូថាចូលឲ្យមានទួពន្លឺនៅនៀផ្ទៃមេឃដើម្បីនឹងញែកថ្ងៃចេញពីយប់សម្រាប់ទុកជាទីសម្គាល់នៃរដូវថ្ងៃនិងឆ្នាំបាទហើយសូមអានខ15មួយទៀតបាទខ15ហើយសម្រាប់ជាពន្លឺនៃផ្ទៃមេឃដើម្បីបំភ្លឺមកផែនដីនោះក៏មានដូច្នោះអូខេសូមតទៅខ16ទ្រង់ធ្វើពន្លឺធំជាពីរតួអមួយដែលធំជាងនោះសម្រាប់បំភ្លឺក្នុងពេលថ្ងៃហើយមួយដែលតូចជាងសម្រាប់បំភ្លឺនាពេលយប់ក៏ធ្វើឲ្យមានផ្កាយទាំងប៉ុន្មានដែរអរគុណនឹងកន្លែងហ្នឹងឯងដែលកន្លែងសាក់យ៉ាងស្ួយបាទបាទកន្លែងនេះខ្ញុំឆ្ងល់គឺលោកម៉ូសេដែលគាត់សរសេរមកយើងដឹងថាខលដែលយើងអានមិញហ្នឹងគឺសំដៅទៅលើព្រះទិព្វនិងព្រះច័ន្ទហើយប៉ុន្តែហេតុអីបានគាត់មិនប្រើពាក្យថាព្រះទិព្វព្រះច័ន្ទឲ្យចំចំទៅជាពាក្យថាតួពន្លឺពីរធំធំមួយដែលធំជាងហើយមួយដែលតូចជាងបាទបាទអរគុណរឿងហ្នឹងគឺត្រង់ថាលោកម៉ូសេគាត់ព្យាយាមជៀសឲ្យផុតក្នុងការប្រើពាក្យថាព្រះច័ន្ទនិងព្រះទិព្វហេតុដូចម្ដេចដោយសារទៅនៅក្នុងសម័យលោកម៉ូសេសរសេរព្រះគម្ពីរហ្នឹងជនជាតិអេស៊ីបហើយនិងជនជាតិសាសដតីមួយចំនួនទៀតច្រើនគេយកព្រះទិព្វនិងព្រះច័ន្ទធ្វើជាព្រះអូបាទគេគោរពព្រះទិព្វជាព្រះច័ន្ទហ្នឹងធ្វើជាព្រះហើយអញ្ចឹងភាសាដែលគេហៅព្រះទិព្វព្រះច័ន្ទហ្នឹងគឺហាក់បីដូចជាការហៅឈ្មោះព្រះហ្នឹងព្រះរបស់គេអញ្ចឹងម៉ូសេគាត់ព្យាយាមបញ្ជាអត់ឲ្យមានឈ្មោះព្រះកាពុទ្ធវាអត់មានអ្វីខុសទេព្រោះកាពុទ្ធវាមិនមែនជាព្រះទេពុទ្ធប្រច័ន្ទនឹងព្រះទៀតនឹងព្រះអ្នកបង្កើតមកប៉ុន្តែគាត់តែជាក់ស្ដែងក្នុងសម័យកាលដែលគាត់សរសេរព្រះគម្ពីរហ្នឹងប្រទេសអេស៊ីបហើយនឹងប្រជាជាតិសាសន៍ដទៃមួយចំនួនទៀតដែលមិនគោរពព្រះវរបិតាជាអ្នកបង្កបង្កើតលោកហ្នឹងគេទៅគោរពព្រះច័ន្ទគោរពព្រះច័ន្ទជាព្រះរបស់គេហើយគេហៅអញ្ចឹងថាព្រះអូព្រះព្រះអើយជួយសុំជួយអញ្ចឹងទៅអញ្ចឹងលោកម៉ូសេគាត់បញ្ជាដើម្បីកុំឲ្យសាសអ៊ីសរ៉ាអែលច្រឡំមានការភ័ន្តច្រឡំបាទអាចភ័ន្តច្រឡំថានេះជាព្រះនេះជាអីកាពីមួយដែលជួយយើងយល់ច្បាស់សូមយើងអាននៅក្នុងព្រះគម្ពីរនិកមណ្ណជំពូក23ខ13បាទត្រូវប្រយ័ត្ននឹងកាន់តាមអស់ទាំងសក្តីដែលអញបានប្រាប់ដល់ឯងរាល់គ្នាហើយកុំអោយចេញឈ្មោះរបស់ព្រះដតីណាឡើយក៏កុំអោយឮចេញពីមាត់ឯងរាល់គ្នាឲ្យសោះមិនបាច់ចាំតែទៅថ្វាយបង្គំព្រះដតីទេបាទសូម្បីតែឈ្មោះព្រះដតីហ្នឹងក៏ព្រះហាមមិនអោយឮចេញពីមាត់ឯងគាត់តែយើងហៅព្រះហ្នឹងក៏បានដែរអូអញ្ចឹងដោយសារសម័យហ្នឹងគឺគេពេញនិយមបាទណាសាសនាគោរពព្រះទេពព្រះច័ន្ទគឺពេញនិយមមែនតើនៅសម័យហ្នឹងអញ្ចឹងដូចថាព្រះទេពនៅជាព្រះទេពប៉ុន្តែដោយសារមនុស្សសម័យហ្នឹងឲ្យតែឮពាក្យថាព្រះទិព្វហ្នឹងគេនឹកឃើញថាព្រះបកព្រះអញ្ចឹងយកពាក្យថាព្រះទិព្វមកដាក់ក្នុងកាពីព្រះវាហាក់បីដូចជាមានតំណែងតំណងមានព្រះពីរហ្នឹងបាទអញ្ចឹងលោកម៉ូសេបង្គាប់មកព្រះមកថាម៉េចព្រះដតីសូម្បីតែឈ្មោះចេញពីមាត់ឯងក៏មិនធ្វើឲ្យអញ្ចឹងមកលោកម៉ូសេគាត់បញ្ជាត្រង់កន្លែងនេះគឺព្រះតាមរយៈព្រះវិញ្ញាណបូសុតមកលោកម៉ូសេក្នុងការកប់ព្រះគម្ពីរក្នុងការប្រើភាសានេះព្រះអង្គចង់បង្រៀនថាព្រះមិនបានព្រះគម្ពីរឬក៏ព្រះមិនបានបង្រៀនឲ្យមនុស្សនេះទៅយកអ្វីដែលព្រះបានបង្កើតហ្នឹងមកគ្រប់ធ្វើជាព្រះទេបាទ
មនុស្សយើងមិនត្រូវទៅយកដើមជឿតែព្រះបង្កើតនឹងមកថ្វាយបង្គំជាព្រះទេមិនត្រូវទៅថ្វាយបង្គំផ្កាយទៅថ្វាយបង្គំព្រះអាទិត្យព្រះច័ន្ទនឹងជាព្រះទេបាទព្រោះរបស់ទាំងអស់នឹងសុទ្ធតែជាព្រះជាអ្នកបង្កើតមកយើងត្រូវគោរពថ្វាយបង្គំព្រះអតិកោជាជាងអ្វីដែលព្រះអង្គបានបង្កើតមកនេះមានន័យថាដូចយើងថ្វាយបង្គំអ្នកដែលបង្កើតរបស់អស់នឹងវាពិសេសជាងយើងដែលត្រង់កើតរបស់អស់នឹងយកមកថ្វាយបង្គំវិញអូបាទបាទគឺអញ្ចឹងព្រះអង្គចង់បង្រៀនថាការដែលគោរពថ្វាយបង្គំព្រះដតីឬរូបសំណាក់ហ្នឹងមិនមែនចាំតើទៅមានរូបចំណាក់ជាព្រះអីមួយមានឈ្មោះទំទៅចងងោបានតែហៅថាគោរពព្រះដតីគោរពព្រះបាទអីក៏ដោយក្រៅពីព្រះអតិកោកាលណាដែលយើងគោរពយើងស្រឡាញ់យើងឲ្យតម្លៃជាជាងព្រះមានន័យថារបស់នោះហើយជាព្រះរបស់យើងអានោះគឺជាបាបដ៏ធ្ងន់បំផុតមានតែព្រះអង្គជាព្រះអតិកោតែមួយអង្គគត់ដែលស័ក្តិសមនឹងទទួលយកសេចក្តីស្រឡាញ់ការគោរពស្មោះស្ម័គ្រការថ្វាយបង្គំក្រៅពីនោះគ្មានអ្វីឡើយមិនថាទ្រព្យសម្បត្តិមិនថាកិត្តិយសមិនថាអ្វីក៏ដោយឬក៏បុគ្គលណាមួយក៏ដោយអ្វីក៏ដោយនៅលោកនេះអ្នកណាក៏ដោយក៏អាចក្លាយជាព្រះរបស់យើងបានត្រូវបានបាទអញ្ចឹងកន្លែងនេះមេរៀនគឺចង់ប្រាប់យើងយ៉ាងច្បាស់ថាគុំគោរពព្រះដតីហើយដែលលោកម៉ូសេអត់ប្រើពាក្យចំចំឬសារតែវាជាឈ្មោះរបស់ព្រះល្បីនៅសម័យនោះអញ្ចឹងម៉ូសេថាមិនឲ្យមានឈ្មោះព្រះតីក្នុងព្រះកម្ពីព្រះកម្ពីមានន័យថាយើងមើលការពិតក្នុងព្រះកម្ពីមាននិយាយពីឈ្មោះព្រះតីដូចជាព្រះបាណែណាហេតុអីកម្ពីនិយាយពីឈ្មោះព្រះបាចំចំពីព្រោះព្រះបាមនុស្សអ្នកបង្កើតមកឃើញទេប៉ុន្តែបើសិនជាគាត់ដាក់ពាក្យថាព្រះអាទិត្យព្រះច័ន្ទដែលព្រះបានបង្កើតមកមនុស្សអាចយល់ច្រឡំថាព្រះជាអ្នកព្រះជាអ្នកបង្កើតព្រះអាទិត្យឲ្យយើងស្វែងអង្គុយអូខេអញ្ចឹងត្រង់ចំណុចហ្នឹងបានជាគាត់មិនប្រើពាក្យឈ្មោះចំចំបាទបាទសូមអរគុណបាទអរគុណច្រើនអញ្ចឹងបងប្អូនក៏បានជុលហើយសង្ឃឹមថាយើងចាប់ពីថ្ងៃនេះទៅយើងលែងថាអមិនបានព្រះបង្កើតព្រះអាទិត្យអញ្ចឹងយើងគោរពព្រះអាទិត្យក៏បានដែរឬក៏យើងគោរពព្រះច័ន្ទជំនួសព្រះទៅអញ្ចឹងសូមបងប្អូនក៏មានការភ័ន្តច្រឡំពីព្រោះសម័យនោះគឺពាក្យថាព្រះអាទិត្យហ្នឹងគឺជាព្រះផកេនីសម័យនោះអញ្ចឹងឲ្យធ្វើឲ្យគេអញ្ចឹងនិយាយថាព្រះពេលហ្នឹងល្បីល្បាញអញ្ចឹងឲ្យលោកម៉ូសេគាត់ជិះឲ្យផុតពីការដែលគាត់ទៅសេព្រះកម្ពីដើម្បីកុំឲ្យយើងជាអ្នកជំនឿនៃសម័យនេះមានការភ័ន្តច្រឡំខ្លាចយើងទៅក្រាបស្វែងបង្គំព្រះឬក៏ព្រះអាទិត្យបែបណាមួយឡើយបាទអរគុណដាវីតក្នុងការបកស្រាយយ៉ាងក្បោះក្បាយទៅសំណួរដែលយើងតែងតែឆ្ងល់នេះអញ្ចឹងសំណួរមួយបើកពងកញ្ចក់បន្តិចថាតើផែនដីរបស់យើងនេះអាចទាយមើលថាមានអាយុកាលប្រមាណឆ្នាំឬក៏អាចមានសំណេរផុសតាំងកន្លែងណាបញ្ជាក់ថាតើផែនដីយើងពីព្រួយអ្នកវិទ្យាសាស្ត្រគេថារាប់រយលានឆ្នាំហ្នឹងកន្លែងនេះតើដាវីតមានជាយោបល់ឬក៏យ៉ាងណាឲ្យទាំងបងប្អូនដែលគាត់កំពុងតែស្ដាប់ឬក៏ខ្ញុំផ្ទាល់យល់តែតកតងទៅនេះបាទគេអរគុណច្រើនហ្នឹងឯងសំណួរមិញវិស័កចោលសួរនឹងថាតើផែនដីយើងពួកយើងជាអ្នកប្រកាន់ជឿតាមព្រះគម្ពីរហ្នឹងមែនទេបាទអញ្ចឹងបើសិនជាយើងជឿតាមព្រះគម្ពីរថាព្រះបង្កបង្កើតអ្វីអ្វីហើយយើងអត់ជឿតាមវិទ្យាសាស្ត្រដែលគេបង្រៀនតាមមនុស្សកាលពីស្វាពីអីទេអញ្ចឹងឥឡូវបើសិនជាតកតងពីអាយុកាលរបស់ផែនដីវិញតើយើងនឹងដោះស្រាយដល់របៀបម៉េចពីពួកបើអ្នកវិទ្យាសាស្ត្រគេបង្រៀនថាផែនដីយើងវារាប់លានឆ្នាំមកហើយតែចុះតើព្រះគម្ពីរមានចម្លើយដែលអត់ពីអាយុកាលរបស់ផែនដីពីពួកសំណួរយើងសួរដូចតាំងពីដើមមកអញ្ចឹងថាគម្ពីរនឹងវិទ្យាសាស្ត្រនឹងវាមិនវាមិនត្រូវគ្នាសោះតលំដងឬក៏មិនដូចយើងលើកឡើងពីដើមអញ្ចឹងកាលណាដែលយើងដកព្រះគម្ពីរចេញដកព្រះចេញពីការសិក្សាពីការដឹកនាំរបស់យើងហើយយើងនឹងទៅឆ្វេងហើយ
ទៅខុសខុសខុសពីសេចក្តីពិតអ្នកវិទ្យាសាស្ត្រគេមានការបកស្រាយរបស់គេពីការដែលគេរកឃើញអាយុកាលរបស់ផែនដីរាប់លានឆ្នាំហ្នឹងគេមានការបកស្រាយរបស់គេប៉ុន្តែដូចយើងសិក្សាមកពីដើមមកថាព្រះគម្ពីរគឺជាមូលដ្ឋានគ្រឹះនៃសេចក្តីជំនឿនិងសេចក្តីពិតតែមួយគត់របស់យើងអញ្ចឹងយើងមើលថាតើការដែលអ្នកវិទ្យាសាស្ត្ររកឃើញថាផែនដីមានអាយុរាប់លានឆ្នាំហ្នឹងត្រូវឬក៏ខុសយើងយកទៅប្រៀបធៀបឯទៅព្រះគម្ពីរព្រះគម្ពីរបាទចម្លើយមាននៅក្នុងមេរៀនយើងថ្ងៃពុទ្ធបើសិនជាយើងបានអានសិក្សាហើយយើងនឹងមិនពន្យល់ឲ្យក្បោះក្បាយពីមេរៀនថ្ងៃពុទ្ធទេប៉ុន្តែខ្ញុំបញ្យល់សង្ខេបសង្ខេបនៅមេរៀនថ្ងៃពុទ្ធបើសិនជាយើងបានឃើញគម្ពីរ3ធំធំដែលយើងត្រូវអាននៅក្នុងមេរៀនថ្ងៃពុទ្ធហ្នឹងគឺលោកកបាទចំពុក5ចំពុក11ហើយនឹងគម្ពីររបាងសត្វទី1ចំពុក1ក៏18ដល់ក27អញ្ចឹងព្រះគម្ពីរបានប្រាប់ឲ្យជាលក្ខរិទ្ធផែនដីយើងមានអាយុកាលប្រមាណនោះប៉ុន្តែយើងមានដំណោពូជវងហើយយើងមានអាយុរបស់មនុស្សម្នាក់ម្នាក់ហើយយើងយកទៅគិតយកទៅពិចារណាបូកទៅគេអញ្ចឹងឥឡូវសូមយើងអានព្រះគម្ពីរលោកកបាទចំពុក5ខ1នេះជាបញ្ជីពងសាវតានៃពូជអាដាមនៅថ្ងៃដែលព្រះបានបង្កើតមនុស្សមកគេគម្ពីរប្រាប់យ៉ាងច្បាស់នៅថ្ងៃដែលព្រះបានបង្កើតមនុស្សមកបាទអញ្ចឹងមិនមែនមនុស្សកើតមកពីណាទេគឺកើតមកពីព្រះហើយទ្រង់ធ្វើឲ្យមានភាពមើលទៅដូចជាអង្គទ្រង់គម្ពីរទ្រង់ក៏បង្កើតគេជាប្រុសជាស្រីរួចប្រទានពរឲ្យព្រមទាំងឲ្យឈ្មោះថាអាដាមក្នុងថ្ងៃដែលបានបង្កើតមកនោះក៏3ឯអាដាមគាត់រស់នៅបាន130ឆ្នាំអានេះគឺដល់អាយុកាលហើយអញ្ចឹងមានន័យថាផែនដីនៅពេលហ្នឹងអាយុប្រហែលឆ្នាំហើយ130ឆ្នាំហើយឬក៏យើងនិយាយចំ130ឆ្នាំ6ថ្ងៃព្រោះបាទបាទព្រោះព្រះបង្កើតផែនដីបាន6ថ្ងៃហើយបាទអាដាមហ្នឹងយើងចង់និយាយចំអញ្ចឹងនៅពេលហ្នឹងគឺ130ឆ្នាំហើយបើយើងគិតគូគណនាទៅណាបាទនោះទើបបង្កើតបានកូនប្រុសមួយតាមរូបភាពគាត់ហើយមើលទៅដូចជាគាត់ក៏ឲ្យឈ្មោះថាសេតរួចក្រោយគៀដែលបង្កើតសេតមកនោះគាត់រស់នៅបាន800ឆ្នាំទៀតអញ្ចឹងឥឡូវផែនដីនៅពេលហ្នឹងអាយុប្រហែលឆ្នាំហើយ930ឆ្នាំ130និង800ត្រូវបាទហើយបើចង់បូកឲ្យចំទៀតបូក6ថ្ងៃឬក៏7ថ្ងៃអីយើងគិតគត់គូហ្នឹងហើយទាំងបង្កើតបានកូនប្រុសជាប្រុសជាស្រីទៅអាយុអាដាមទាំងអស់930ឆ្នាំកាពិតអាយុអាដាមដែរនេះគឺជាអាយុរបស់ផែនដីមែនទេពួកគាត់ជាមនុស្សដំបូងដែលព្រះបង្កើតបើយើងកាត់6ថ្ងៃនឹងចេញបាទវាសឹងថាឥឡូវយេស៊ូវស្ដាប់ថាផែនដីនឹងអាដាមកើតតាមគ្នាចុះហើយបើយើងកាត់6ថ្ងៃចេញអញ្ចឹងបើអាដាមអាយុ930ឆ្នាំផែនដី930ឆ្នាំហើយបាទអាដាមតែ6ថ្ងៃបាទបាទប៉ុន្តែកាពីមិនបាននិយាយតែអាយុរបស់អាដាមណានិយាយតទៅទៀតបន្ទាប់មកខ6អាយុរបស់សេត105ឆ្នាំហើយតទៅទៀតយើងយកទៅគិតយកទៅពិចារណាទៅគឺយើងអាចកំណត់អាយុកាលរបស់ផែនដីយើងឃើញចឹងគម្ពីរលោកកបាទចំពុក5និងចំពុក11មាននិយាយអំពីអាដាមរហូតទៅដល់សម័យទឹកជំនន់សម័យលោកណូអេបាទហើយមាននិយាយអំពីសម័យលោកណូអេរហូតទៅដល់សម័យលោកអាប់រ៉ាហាំបាទហើយនៅក្នុងគម្ពីររបាងសត្វទី1ចំពុក1ក៏18ដល់27ហ្នឹងគឺនិយាយពីចំនួនទាំងអស់ហ្នឹងបូកសរុបចូលគ្នាជាមួយអាយុកាលទាំងអស់ប្រហែលឆ្នាំអញ្ចឹងយើងបូកយើងសិក្សាទៅយើងឃើញថាផែនដីយើងទើបតែមានអាយុជាង6000ឆ្នាំជាងទេបាទអញ្ចឹងនេះបើសិនជាយើងចង់
ទាញយកពីព្រះគម្ពីរមកវិញបាទបាទអំពីអាយុកាលរបស់យើងពឹងផ្អែកទៅលើគម្ពីរលោកបាទពីការដែលព្រះបង្កបង្កើតប្រទេសមេនឹងផែនដីអញ្ចឹងកន្លែងនេះវាហាក់បីដូចជាវិជាសាស្ត្រនឹងព្រះគម្ពីរខុសគ្នាឆ្ងាយដោយសារតែគ្នាឆ្ងាយគេដកព្រះចេញគេដកគម្ពីរចេញបាទបាទបាទអត់ហ្នឹងហើយតាំងពីដើមយើងដឹងហើយថាបើសិនបើជាអ្នកវិជាសាស្ត្រដកព្រះគម្ពីរចេញគឺអ្នកវិជាសាស្ត្រតែទាំងស្រុងគឺយើងអត់អាចជឿទុកចិត្តបានទេតែបើសិនជាវិជាសាស្ត្រនឹងគាត់ស្របមកជាមួយនឹងព្រះគម្ពីរដូចជាផែនដីរឿងមូលក្នុងព្រះគម្ពីរប្រាប់ថាផែនដីមូលអញ្ចឹងបងប្អូនទាំងអស់គ្នាក៏បានដឹងហើយថាយើងដឹងថាផែនដីយើងទាំងមូលរឿងមូលអញ្ចឹងពេលនោះគឺស្របគ្នាបាទសូមអរគុណអញ្ចឹងមើលទៅវាហាក់បីដូចច្រើនដែរបាទសូមអរគុណដាវីតហើយការបញ្យលបកស្រាយយ៉ាងក្បោះក្បាយបងប្អូនទាំងអស់គ្នាក៏រួមទាំងខ្ញុំក៏មានការយល់ដឹងច្រើននៅសប្តាហ៍នេះសប្តាហ៍ដល់តែទៀតក៏ដូចគ្នាអញ្ចឹងតើអ្វីទៅដែលជាអត្តន័យឬក៏ខ្លឹមសារឬក៏ជាសក្តីសរុបនៃមេរៀនទី9របស់យើងនៅវេលាសប្តាហ៍នេះសូមដាវីតជួយសរុបដើម្បីឲ្យបងប្អូនក៏រួមទាំងខ្ញុំអ្នកស្ដាប់ទាំងអស់គ្នាយើងយល់អំពីអត្តន័យនៃមេរៀនទាំងមូលបាទបាទអញ្ចឹងសរុបនៃមកវិញសរុបខ្លឹមសារមកវិញមេរៀនទី9របស់យើងគឺមេរៀនយើងចង់បង្រៀនថាព្រះគម្ពីរយើងគឺឯករាជ្យគឺมันមានលាយឡំច្បល់ជាមួយនឹងជំនឿពេញនិយមនៃសម័យកាលណាមួយនៅពេលដែលព្រះគម្ពីរត្រូវបានសរសេរបាទព្រោះសម័យកាលនីមួយៗវាមានជំនឿសាសនាពេញនិយមរបស់គេវាមានអ្នកវិជាសាស្ត្ររបស់គេរៀងខ្លួនប៉ុន្តែព្រះគម្ពីរយើងមិនថាសរសេរនៅក្នុងសម័យកាលណាក៏ដោយព្រះគម្ពីរគឺបរិសុទ្ធពិតត្រង់ 100% ហើយដើមឫសគឺចេញមកពីព្រះដែលបណ្ដាលតាមរយៈព្រះមានបូសុតឲ្យពួកអរាពួកសំណប់របស់ព្រះអង្គបានសុសីឡើងបាទมันមានទទួលឥទ្ធិពលពីវប្បធម៌ត្រូវវប្បធម៌ទទួលឥទ្ធិពលក្នុងន័យថាឧទាហរណ៍តានិយាយអំពីការរស់នៅឬសម្លៀកបំពាក់អីមើលសម័យណាតាក់ទងសម័យហ្នឹងប៉ុន្តែចង់និយាយពីសេចក្តីពិតដែលតាក់ទងនឹងសេចក្តីសង្គ្រោះជីវិតរបស់កលហ្នឹងគឺអត់មានស្ថិតនៅក្រោមគំនាបសង្គមឬក៏គំនិតវប្បធម៌ជំនឿពេញនិយមណាមួយឡើយព្រះប្រាប់មកថាយ៉ាងដូចម្ដេចគឺសរសេរអញ្ចឹងឡើងមកពីដើមមករហូតដូចថាលោកម៉ូសេគាត់ប្រកបជាដឹងហើយគាត់ប្រកបជាស្គាល់នៅជំនឿពេញនិយមនៅសម័យហ្នឹងគាត់ប្រកបជាដឹងថាតើសាសន៍ដទៃហ្នឹងគេជឿថាតើផែនដីហ្នឹងវាកើតឡើងដោយយ៉ាងណាគាត់ប្រកបជាដឹងគាត់ប្រកបជាស្គាល់ហើយនៅពេលដែលព្រះប្រាប់ឲ្យគាត់សរសេរគាត់ក៏ប្រហែលជាថាបងហើយទូបង្គំសេរអញ្ចឹងទៅតិចគេថាទូបង្គំហ្នឹងជួយនិយមដឹងហីពីពួកមនុស្សសម័យកាលឥឡូវនេះគេពេញនិយមវារឿងចេះប៉ុន្តែបងឲ្យទូគុំសេផ្សេងបែបអីទូគុំសេដូចគេវិញមិនមែនដូចគេនេះប៉ុន្តែអត់ទេអញ្ចឹងយើងជាគ្រីស្ទានយើងដូចគ្នាយើងត្រូវតែហ៊ានឈរដើម្បីនឹងព្រះគម្ពីរយើងទោះបីពេញនិយមឬមិនពេញនិយមសេចក្តីពិតគឺត្រូវតែជាសេចក្តីពិតបាទនេះយើងជាខ្លឹមសារនៃមេរៀនទី9ថាការបង្កបង្កើតរបស់លោកកៃយើងដែលបានកត់ត្រាក្នុងព្រះគម្ពីរគឺជារឿងពិតអាចទទួលយកបាន 100% មកពីព្រះទោះបីជាមានឯកសារផ្សេងបកស្រាយខុសពីព្រះគម្ពីរក៏ដោយតែយើងជឿដោយពិតប្រាកដថាអ្វីដែលព្រះបណ្ដាលឲ្យសេគឺពិតត្រង់ហើយយើងត្រូវទទួលយកដោយមិនខ្មាស់អៀនដោយមិនអាម៉ាស់មិនថាវាពេញនិយមឬមិនពេញនិយមព្រះប្រាប់មកអញ្ចឹងខ្ញុំទទួលបានសូមអរគុណបាទសូមអរគុណដាវីតដែលបានចំណាយពេលដែលមានតម្លៃក្នុងការចូលមកសម្របសម្រួលថ្នាក់សាលាស្គូលផងយើងហើយយើងក៏ឈានចូលដល់ទីបញ្ចប់ដែរក៏តែមុននឹងបញ្ចប់តើដាវីតអាច
បន្សល់នៅជាសារខ្លឹមសារឬក៏ជាការលើកទឹកចិត្តអីដល់បងប្អូនផងយើងទាំងអស់គ្នាពីព្រោះអីយើងនឹងថាសម័យនេះជាពិសេសគឺ2020នេះយើងភ័យមែនតើភ័យដូចឆ្នាំអញ្ចឹងគឺយើងកំពុងតែប្រឈមមុខនឹងជំងឺ COVID-19 អញ្ចឹងតើដាវីតអាចសល់អត្តន័យឬក៏សារខ្លីអីដើម្បីជាការលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នារួមទាំងយើងផងដែរបាទបាទអរគុណអេថ្ងៃណាហើយសួររសាលើកទឹកចិត្តទៀតអត់ឃ្លានបាយអត់អីឃ្លានណាហ្នឹងហើយសារលើកទឹកចិត្តចុះឥឡូវឆ្អែតហើយនៅវិសាឆ្អែតអីគេទេអង្គុយនៅមុខនំប៉ាំងមួយថ្ងៃឆ្អែតចុះអេដូចជាលេងសើចស្ដាប់ប្រាប់មន្តូឆ្អែតកុំតែរឿងនំប៉ាំងដូចអត់តន់ឆ្អែតសោះបាទបានហូបផងទឹកនៅមុខហ្នឹងបាត់ស្រេកណាអេបាទបានញ៉ាំផងបាទកាប់ទៅខ្ញុំទុកនំប៉ាំងឲ្យទឹកនៅនេះគឺជាដើម្បីតាក់ទាញអារម្មណ៍ពីសារលើកទឹកចិត្តយើងមាននំប៉ាំងយើងដាក់នៅមុខហ្នឹងទឹកយើងដាក់នៅហ្នឹងវាអត់អាចឲ្យយើងឆ្អែតវាអាចបំបត្តិការស្រេកការឃ្លានរបស់យើងបាទយើងមើលសភៅសបាស្គូយើងត្រីមាសនេះគឺនិយាយអំពីព្រះគម្ពីរកាប់ទៅរបៀបបកស្រាយព្រះគម្ពីរប៉ុន្តែព្រះគម្ពីរព្រះយេស៊ូវបានមានបន្ទូលយើងដឹងថាព្រះគម្ពីររបស់ព្រះបន្ទូលព្រះអង្គគឺជានំប៉ាំងជីវិតព្រះយេស៊ូវមានបន្ទូលថាព្រះអង្គគឺជានំប៉ាំងជីវិតព្រះអង្គគឺជាទឹករស់បាទប៉ុន្តែដូចនំប៉ាំងជាក់ស្ដែងនិងទឹកជាក់ស្ដែងអញ្ចឹងបើយើងទុកវានៅក្នុងមុខយើងយើងមិនព្រមទទួលទានយកវាចូលយើងមិនព្រមផឹកទឹកនឹងឲ្យវាចូលតើវាមានប្រយោជន៍អីដល់រាងកាយយើងអត់វាអត់បានទាំងអស់បាទអញ្ចឹងដូចគ្នាព្រះគម្ពីរជាព្រះបន្ទូលព្រះអង្គតែធ្វើដូចមិនដេចទៅតែទទួលទាននំប៉័ងជីវិតនឹងតែយើងគ្រាន់តែអានទេយើងដឹងនំប៉័ងបើយើងហូបពិតប្រកបវាឲ្យយើងឆ្អែតទឹកបើយើងពិសាពិតប្រកបមែនវាឲ្យយើងបាត់ស្រេកទឹកបាទដូចគ្នាបើយើងពិតជាបានទទួលយកនំប៉័ងជីវិតនឹងទឹករស់ពីព្រះស៊ូមែនយើងប្រកបជាឆ្អែតហើយក្នុងជីវិតនេះយើងប្រកបជាលែងស្រេកឃ្លានចង់បានអីជាងនឹងទៀតហើយក្នុងជីវិតនេះត្រូវព្រោះយើងមានព្រះក្នុងជីវិតយើងហើយសូមយើងអានដើម្បីបញ្ចប់ជាសារលើកទីចិត្តខ្ញុំសូមឲ្យពួកបងប្អូនក្រុមជំនុំចូលរួមអានព្រះគម្ពីរជាមួយខ្ញុំដើម្បីជាសារលើកទីចិត្តពីព្រះយេស៊ូវនៅក្នុងព្រះគម្ពីរយូហានចំពោះ6ខ35ព្រះយេស៊ូវមានប្រាប់បន្ទូលថាខ្ញុំជានំប៉ាំងជីវិតអ្នកណាដែលមកឲ្យខ្ញុំនោះនឹងមិនឃ្លានទៀតឡើយហើយអ្នកណាដែលជឿដល់ខ្ញុំក៏មិនត្រូវស្រែកដែរមិនថាពុកម៉ែបងប្អូនក្រុមជំនុំនៅកំពង់តែទស្សនានៅទីណានៃប្រទេសកម្ពុជាក៏ដោយតើរាល់ថ្ងៃពុកម៉ែបងប្អូននៅស្រេកនៅឃ្លានដែរឬអត់បើយើងនៅស្រេកឃ្លានរាល់ថ្ងៃនេះមិនមែនស្រេកឃ្លានខាងចំណីហាប៉ុន្តែក្នុងចិត្តយើងនឹងដឹងថាសប្តាហ៍ថ្ងៃខ្ញុំមិនទាន់ស្កប់សោះក្នុងចិត្តខ្ញុំនៅយ៉ាងនេះយ៉ាងនោះនោះមានន័យថាយើងមិនទាន់បានទទួលទានប៉ាំងជីវិតរបស់គាត់ទេបាទនៅឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ថាបើខ្ញុំហូបទុរេនបន្ទប់នេះបន្ទប់មិនសិនតិចគាត់ឲ្យខ្ញុំចូលមកគឺធំក្លិនតរេននៅក្នុងដូចគ្នាព្រះគម្ពីរជានំប៉័ងជីវិតបើខ្ញុំបានទទួលទាននំប៉័ងជីវិតខ្ញុំបានយកព្រះបន្ទូលព្រះអង្គមកដាក់ក្នុងចិត្តក្នុងជីវិតខ្ញុំមែនទេបាទខ្ញុំនិយាយគេធំក្លិនព្រះយេស៊ូវខ្ញុំដើរគេឃើញព្រះយេស៊ូវត្រូវបាទព្រះបន្ទូលព្រះអង្គគឺជាពន្លឺបំភ្លឺជើងបំភ្លឺផ្លូវទៅសង្គមណាបាទពន្លឺនឹងងឹតពាក្យថាពន្លឺមិនមែនគាត់តែសេតែជាពន្លឺឯងឥឡូវបើសិនខ្ញុំមិនសេនៅក្រដាស់នេះពាក្យថាពន្លឺ
ហើយខ្ញុំបិទភ្លើងតើពាក្យថាពន្លឺលើกระดาษនេះអាចឲ្យបន្ទប់នឹងភ្លឺបានអត់ទេអត់ទេវាគាត់តែជាពាក្យប៉ុន្តែបើថាពន្លឺពិតប្រកបមែនមិនបាច់ចាំសរសេរលើពន្លឺដូចថាពូភ្លើងយើងមិនបាច់ចាំសរសេរនឹងថាពន្លឺហើយយើងមើលយើងស្គាល់តែពន្លឺបើយើងងងឹតបើកាលណាមានពន្លឺភាពងងឹតគឺរសាយទៅដល់ឯងឯងបើព្រះបន្ទូលរបស់ព្រះគឺជាពន្លឺបើពន្លឺចូលក្នុងចិត្តយើងចិត្តយើងវាជាពន្លឺឯងឯងហើយពន្លឺមិនដែលចាញ់ងងឹតទេឥឡូវយើងមិនដែលដុតទៀនឬក៏បាំងពូភ្លើងហើយទៅក្រៅមកយកភាពងងឹតខ្ចប់ដាក់មកថងហើយក្នុងថងនឹងភាពងងឹតហ្នឹងណាហើយយកមកប្រឡែងដាក់នៅកន្លែងទៀនអោយភាពងងឹតហ្នឹងវាខ្ចាយគ្រប់ដបលើពន្លឺវាអត់អាចទេបើកមកក្នុងថងវាពន្លឺវាសាយចូលដល់ក្នុងថងទៀតបាទអញ្ចឹងបើព្រះបន្ទូលព្រះអង្គគឺជាពន្លឺពិតប្រាកដហើយយើងបានទទួលទៀនពន្លឺចូលក្នុងជីវិតយើងពិតប្រាកដយើងទៅដល់ទៀនកលៀតកលោះណានៃប្រទេសកម្ពុជាយើងនៅតែជាពន្លឺដែរយើងអត់ទៅខ្លាំងខ្ញុំសូមលើកទឹកចិត្តដល់ពុកម៉ែបងប្អូនក្រុមជំនុំនៅគ្រប់ទិសទីសូមយើងយកចិត្តទុកដាក់អានព្រះគម្ពីរកុំគ្រាន់តែអានកុំគ្រាន់តែទន្ទឹងប៉ុន្តែឲ្យព្រះគម្ពីរនេះត្រឡប់ខ្លាយដូចជាគម្ពីរយូហានបានថាព្រះបន្ទូលត្រឡប់ជាសាច់ឈាមសូមឲ្យព្រះបន្ទូលព្រះអង្គបានត្រឡប់ចូលទៅក្នុងសាច់ឈាមយើងដូចពេលដែលយើងហូបបាយហូបបាយទៅជាតិស្ករជាតិគ្លូកូសពីបាយនឹងចូលទៅគ្រប់សរសៃឈាមសរីរាង្គរបស់យើងហ្នឹងចង់សួរមកព្រះបន្ទូលព្រះអង្គបានជ្រាបចូលគ្រប់សារពើសរីរាង្គកាយរបស់យើងសូមកុំឲ្យគ្រាន់តែបានតែអង្គុយសម្លឹងមើលសូមកុំឲ្យគ្រាន់តែបានតែពីរពីរប៉ុន្តែអត់មានអីចូលទៅប៉ះពាល់ផ្លាស់ប្ដូរជីវិតយើងទោះដែរនេះគឺជាសារលើកទឹកចិត្តជូនពរដល់ពុកម៉ែបងប្អូនក្រុមជំនុំដល់គ្នាបើគ្មានព្រះបន្ទូលព្រះអង្គនៅក្នុងជីវិតយើងទេយើងនឹងមិនអាចចូលទៅនគរស្ថានសួគ៌របស់ព្រះអង្គបានដាច់ខាតហើយបើមានព្រះបន្ទូលព្រះអង្គជានំប៉័ងរស់ជាជីវិតដែលពុទ្ធបកក្នុងយើងហើយយើងដឹងយ៉ាងច្បាស់ថាព្រះគ្រីស្ទរស់នៅក្នុងយើងហើយបើព្រះគ្រីស្ទជាជីវិតនៅក្នុងយើងហើយយើងអត់ភ័យខ្លាចអត់ចំពោះភ័យខ្លាចចំពោះអ្វីទាំងអស់អញ្ចឹងសូមយើងកុំបានគ្រាន់តែរៀនពិភាក្សាពីព្រះសភុសបាស្គូលនិយាយពីព្រះគម្ពីរប៉ុន្តែឲ្យយើងហូបនំប៉័ងជីវិតនឹងរៀងរាល់ថ្ងៃដើម្បីយើងមានជីវិតអស់កលរួមចាំព្រះអង្គយើងមកវិញជាលើកទី2បាទសូមអរគុណបាទសូមអរគុណបងប្អូននិងសូមអរគុណដាវីតដែលបានបកស្រាយយ៉ាងយល់ហើយនឹងផ្ដល់ជាអនុសាសន៍និងសារសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែស្ដាប់នេះដើម្បីយើងទុកទីជាមេរៀនក៏ដូចគ្នាដើម្បីឲ្យយើងអាចទទួលនំប៉័ងជីវិតរបស់ព្រះបានដរាបណាយើងឲ្យព្រះបន្ទូលនោះជ្រាបទៅជាសាច់ឈាមនៅក្នុងខ្លួនរាងកាយរបស់យើងបាទសូមអរគុណសូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នាសូមបន្តនៅកម្មវិធីហើយនឹងក៏សូមរងចាំនៅការកម្មវិធីក្រោយថ្វាយបង្គំរបស់ព្រះនៅសប្តាហ៍ក្រោយផងដែរសូមអរគុណសូមព្រះប្រទានពរ